ជីវិតតតែមានលំបាកខ្លះទើបហៅថាជាជីវិតសូមលោកបងត្រឡប់មកវិញឲ្យលឿនមកណាអូននៅចាំលោកបងហូបជំនួយរបស់បងមករយៈនេះអត់សូវល្អសោះមិនដឹងថាមកពីអ្វីអូនគិតថាត្រឹមចំណូលបងប៉ុណ្ណេះក៏អាចរស់ស្រួលឲ្យបងមិនចាំបាច់ទៅបង្កើតរបរថ្មីគេមិនចង់មានបានគិតតែពីប្រឹងចាយតែមិនប្រឹងរស់ឃើញសប្រៃជាខ្មៅឯងមានធ្លាប់សង្កេតមើលប្រពន្ធឯងទេគេស្ងប់ស្ងាត់មែនទេមិននិយាយអ្វីមកឯងគិតថានាងជាទីងមងឬក៏យ៉ាងម៉េចហ៎នេះឯងជាប្តីរបៀបណាទៅស្រីបំរើនោះមានត្រកូលមកពីណាក៏មិនដឹងអត្តចរិតនាងយ៉ាងម៉េចក៏មិនដឹងដែររឿងអីដែលត្រូវឲ្យគេមកបំបីទំនាក់ទំនងពួកឯងបានគិតមើលទៅណាអ្នកនាងតើអ្នកនាងអាចធ្វើការទាំងនេះបានទេចាមិនអីទេឲ្យតែចិញ្ចឹមជីវិតរស់ព្រោះនៅមានម៉ែដោះទៀតប៉ុន្តែអ្នកនាងមិនដែលធ្វើការបែបនេះទេតើអ្នកនាងស៊ូរួចអត់ព្រោះថាធ្វើការនៅទីនេះហាលថ្ងៃហាលក្តៅហាលភ្លៀងមិនដឹងថាអ្នកនាងទ្រាំបានឬអត់ទេខ្ញុំថាខ្ញុំអាចធ្វើបានជីវិតតតែមានលំបាកខ្លះទើបហៅថាជាជីវិតបាទអញ្ចឹងថ្ងៃនេះអ្នកនាងគ្រាន់តែអង្គុយមើលខ្ញុំទៅបានហើយមិនចាំបាច់ធ្វើអ្វីទេព្រោះថាមេឃថ្ងៃនេះក្តៅខ្លាំងណាស់មិនអីទេណាខ្ញុំអាចធ្វើបានបើអញ្ចឹងអ្នកនាងដកស្មៅត្រង់នេះចុះមានម្លប់ដើមឈើហាត់អីគេម្នាក់នេះល្អខ្លាំងម្ល៉េះចេះយល់អាណិតដល់មនុស្សស្រីនួននៅបានប្តីល្អប៉ុណ្ណឹងហើយនួននៅតែក្បត់ប្តីទៀតអ្នកនាងតើអ្នកនាងកំពុងតែគិតអីហ្នឹងចាមិនអីទេអ្នកនាងទៅសម្រាប់ក្នុងខ្ទមសិនទៅបើសិនជាអ្នកនាងក្តៅចាអរគុណហើយលោកបងថ្ងៃនេះខ្ញុំធ្វើម្ហូបឆ្ងាញ់ទុកសម្រាប់លោកបងណាសូមលោកបងត្រឡប់មកវិញឲ្យលឿនមកណាអូននៅចាំលោកបងហូបបាយថ្ងៃបាទបងដឹងហើយតាមពិតទៅគេក៏ល្អដូចកេសីអញ្ចឹងពេលនេះមិនដឹងថាកេសីយ៉ាងម៉េចទៅហើយទេតែអីខ្ញុំគិតពីគេធ្វើអីទៅណោះគ្រប់យ៉ាងគឺគេធ្វើមិនល្អដាក់នួនគេចង់ចាក់ចេញតែខ្លួនឯងតែប៉ុណ្ណោះលោកបងតាគិតអីហ្នឹងនេះកុំប្រាប់ណាថានឹកដល់នាងនោះទៀតហើយអត់ទេអូនមិញនេះបងគ្រាន់តែគិតថាតើត្រូវរកវិធីអីបន្ថែមទៀតព្រោះថាជំនួយរបស់បងមករយៈនេះអត់សូវល្អសោះមិនដឹងថាមកពីអ្វីទេហើយនៅខ្វល់ធ្វើអីទៅបងប្រាក់បងចាយមួយជីវិតក៏មិនអស់ផងទោះបីគ្មានចំនួននេះក៏បងរស់ស្រួលដែរមិនអញ្ចឹងមិនអញ្ចឹងទេអូនយើងត្រូវតែរកចំណូលបន្ថែមមិនអាចទុកចោលបានទេអូនគិតថាត្រឹមចំណូលបងប៉ុណ្ណេះក៏អាចរស់ស្រួលឲ្យបងមិនចាំបាច់ទៅបង្កើតរបរថ្មីធ្វើអីនាំតែហត់ហេតុអីការគិតរបស់គេមិនដូចជាអូនកេសីគេមិនចង់មានបានគិតតែពីប្រឹងចាយតែមិនប្រឹងរកសោះនួនណាអញ្ចឹងបងទៅជួបគេនៅខាងក្រៅសិនហើយណាបន្តិចទៀតបងនឹងមកវិញអូនចាំបងហូបបាយណាបាទយ៉ាងមិនហើយសម្លាញ់ឃើញការរស់ស៊ីឯងឥឡូវនេះដូចជាមិនសូវល្អសោះចុះឯងគិតធ្វើយ៉ាងម៉េចបន្តហើយពេលនេះយើងគិតថាបង្កើតរបរថ្មីមួយទៀតតែមិនទាន់ដឹងនៅឡើយទេថានឹងបង្កើតមុខរបរអីហើយចុះប្រពន្ធឯងក្រែងប្រកែកគិតគូណាស់ហ៎មិនក៏មិនសួរយោបល់ពីគេទៅអ្នកណាមិនល្បីថាឯងបានប្រពន្ធល្អស្អាតចេះសពគ្រប់បែបយ៉ាងណែសូម្បីតែយើងក៏ចំណាយនឹងឯងដែរណា
hơi mình dây bị niên tiệt tì ôiให้ตามีเรื่องไอ้แมนตีทำไมก็มันอ่านเย่ปีนิงบานไกรเนียงจีปปนไอ้เนี่ยน่ะนี่ก็ปรับถาผู้ไอ้ฉลวกเนี่ยนะปีเนี่ยกิตเจ้าขยมบัตรหายถ้าไม่เตยเจ้าน่ะยืมมันชื่อตีนี่มันซ้ำนึงจะรัดเลือกขณะปปนไอ้ตีน่าเว้ยปรุนิงมันท่าไอ้เมียนเรื่องไอ้ทะเลดากำรัดนาก่อนนี้มันเตยนาเจ้าไอ้ได้ยิงมันบ้านยัยเลงตีปีเนี่ยกีเตอบัตรหายผู้ยิงตึงปีใบขณีหายใบขณีนี่ไอ้ยัยเลงมันตีฮะน่ะปปุ่นละออย่างนี่หายในใบขณีตีเลยอย่าให้ไอ้โยไอ้มากึดหนึ่งเหรอละอตรังนาตืออยู่ตือมันดอลเนบบำราขนมเตียพองนึงไอ้ยัยนี่บ้านได้ทำไมมันบ้านเนี่ยบำราขนมเตียเฮ้นี่ไอ้กรมปราบถาไอ้โยนเนี่ยบำราได้เติบแต่มาเนยนัวเติบเปรียบจมูกผปุ่นไอ้ยังซ่อนนะคือมาปีนี้แบบหนึ่งแมนไอ้ดังตีมังไงมันกึดฟื้นใส่ตีกึดตะปิงกุยจับกายิงตะดอกเตียก็มันได้ควอลไปยิงได้เน่ยิงส้มยิงติดนะซึ่งคำถาไอ้มันประกันครั้งหนึ่งยิงโจยี่มาปีมนเปิลเนี่ยบำรานุโจลมาขนมเตียไอแต่ครูซาไอยังไม่ได้คือละอ่อนนะกระปุนสมลายบอกมาไว้หายเราไปได้มาออนกับผมจำบ้านละบองเคลียนดีบองเคลียนหายโอ้โหช่วยนาเนี่ยอันนี้โอนฟุบตัวได้แมนปีจกกรอยเปิลเนี่ยบำรานุโจลมาตาไอหนึ่งปปุ่นไอมีนปัญหาไอคลากรอยเมาคือผู้หญิงแต่งแต่มีเรื่องฉลุกนี่จะเรื่อยเรื่องหาดไอบ้านจะฉลุกนี่คือถ้าไม่ก็เป็นนี่ปปุ่นเชื่อมันสังควอลไปเชื่อมจังแต่จะเนี่ยบำราเยอะจุดทุกด้านในเชื่อมจังวิ่งมาหลับบันทึกขยำจอกกับบ๊อบตกได้อ๋อคนไฮนวลแกใส่ใช่หลับได้โอนก็ปงធ្វើអីនឹងអូនកំពុងតែចាក់កម្រងប្រាដើម្បីថ្វាយព្រះអញ្ចឹងអូនធ្វើបន្តចុះមួយថ្ងៃគិតតែពីចាប់ការដូចជាមិនឃើញធ្វើអីឲ្យវាមានប្រយោជន៍សោះប្តីខំធ្វើការរកស៊ីហត់សឹងស្លាប់គេបែរជាមិនខ្វល់អីទៅវិញលោកបានថាត្រូវការខ្ញុំចាំបាច់បែកចាំបាច់ជើងដើម្បីឲ្យបាត់ហត់ដែរទេមិនអីទេអរគុណហើយនួនទៅធ្វើការនួនចុះមិនអីទេលោកនឹងធ្វើខ្ញុំមកធ្វើការងាររួចអស់ហើយពេលនេះទំនេរមកខ្ញុំដឹងថាលោកនឹងធ្វើក្រែងចិត្តប៉ុន្តែពេលនេះលោកនឹងធ្វើនឿយហើយខ្ញុំធ្វើសរសៃឲ្យក្រែងបានធូរស្បើយពីភាពនឿយហើយបានខ្លះនួនកុំអីលោកនឹងធ្វើនៅស្ងៀមសំទៅមកគឺគ្រប់យ៉ាងមកពីគេមិនខ្វល់ពីយើងចាញ់អ្នកបំរើនោះផងគេយកចិត្តទុកដាក់ជាមួយនឹងយើងគេចេះធ្វើសរសៃសសូងឲ្យយើងបំបត្តិភាពហត់នឿយតែចំណែកនាងជាប្រពន្ធវិញមិនដែរទេមិនខ្វល់ទេនេះហើយជាមូលហេតុនេះឯងមិនដឹងខ្លួនទៀតទេថារឿងហេតុមកពីអីតែយើងខុសអីយើងដឹងអីទៅគ្រប់យ៉ាងគឺមកពីនាងនឹងហើយនាងខុសតែនាងមិនដែលទទួលទេនាងមិនទទួលនាងមិនដឹងព្រោះថានាងធ្វើតាមទម្លាប់របស់នាងប្រចាំថ្ងៃដែលធ្លាប់តែធ្វើកន្លងមកមិនគិតថាឯងនេះវាតិចស្រាលស្ដាប់តាមសម្ដីគេនិយាយមើលឃើញទង្វើសម្ដែងថាល្អឃើញសប្រែជាខ្មៅឯងមានធ្លាប់សង្កេតមើលប្រពន្ធឯងទេថានាងមានអាកប្បកិរិយាយ៉ាងម៉េចគេស្ងប់ស្ងាត់មែនទេមិននិយាយអ្វីមែនទេឯងមានគិតដល់ចិត្តនាងអត់នេះឯងគិតថានាងមិនចេះឈឺចាប់ឬយ៉ាងម៉េចដែលឯងជាប្តីតែបណ្ដោយឲ្យអ្នកបម្រើច្បាច់គួរឲ្យឯងនៅនឹងមុខនាងបែបនេះឯងគិតថានាងជាទីងមងឬក៏យ៉ាងម៉េចនេះឯងជាប្តីរបៀបណាទៅ
លោកប្តី មានការអីចាំយាយស្អែកបងហត់ណាស់បងចង់សម្រាក លោកប្តីមិនក៏ផ្លេចប្រឡែងពេលមុនមិនបាននិយាយស្ដីបែបនេះទេលោកប្តីបងខឹងអូនរឿងអីមែនទេ បងមិនបានខឹងអីទេតែអូនធ្វើអីអូនដឹងខ្លួនឯងហើយ តើអូនបានធ្វើអីទៅលោកប្តីតើអូនធ្វើអីឲ្យបងមិនពេញចិត្តមែនទេបងនិយាយមកស្រួលអូនបានកែប្រែ ចាស់អស់ហើយមិនចាំបាច់និយាយច្រំដែលទេមែនហើយយប់នោះយើងបាននិយាយធ្ងន់ឲ្យនាងក៏សំងំយំមិនឲ្យយើងដឹងទេតែយើងបែរជាមិនខ្វល់ពីអារម្មណ៍របស់នាងទាល់តែសោះនៅមានទៀតចាប់តាំងពីនួនចូលមកយើងមិនធ្លាប់មើលឃើញទង្វើល្អរបស់គេទេឃើញគេធ្វើអីក៏ខុសធ្វើអីក៏មិនត្រូវចិត្តនេះសម្រេចថាខ្ញុំជាអ្នកខុសខ្ញុំជាអ្នកធ្វើខុសចំពោះប្រពន្ធមែនទេហ៎ប្រកាសជាអញ្ចឹងហើយណែយើងនិយាយនេះណាព្រោះចង់ឲ្យឯងល្អមិនចង់ឲ្យឯងបាត់បង់ប្រពន្ធដ៏ល្អហើយស្រវាយយកស្រីខ្ចាត់ព្រាត់ទេណាស្រីបំរើនោះមានត្រកូលមកពីណាក៏មិនដឹងអត្តចរិតនាងយ៉ាងម៉េចក៏មិនដឹងដែររឿងអីដែលត្រូវឲ្យគេមកបំបីទំនាក់ទំនងពួកឯងបានគិតមើលទៅណាបើគិតឃើញហើយទៅយកប្រពន្ធឯងត្រឡប់មកវិញមកយើងគិតថានៅមិនទាន់ហួសពេលទេល្អពេលនេះយើងដឹងហើយយើងអរគុណឯងហើយណាដែលដាស់យើងឲ្យភ្ញាក់មិនអីទេអ្នកណាក៏ធ្លាប់ធ្វើខុសតែសំខាន់ឲ្យតែដឹងខុសហើយធ្វើរឿងដែលត្រឹមត្រូវវិញទៅឆាប់ទៅនាំនាងត្រឡប់មកវិញមកល្អអរគុណណាស់យើងទៅហើយពុកវីតើក្មេងស្រីនោះយ៉ាងម៉េចហើយនេះរយៈពេល1ខែហើយណាតើនាងបានធ្វើឲ្យលេចចេញជាដុំកពួនដែរទេនឹងតិចមកស៊ីតែប្រាក់ហើយមិនធ្វើអីសោះខ្ញុំគ្មានប្រាក់ឲ្យទេអត់ទេម៉ែវាគេធ្វើការតើបើមិនជឿទេម៉ែវាឯងទៅមើលទៅស្មៅក្នុងចំការគ្មានមកតងទេហើយដំណាំវិញណាគឺថាវាល្អអូយល្អបើអញ្ចឹងល្អហើយកុំឲ្យតែលួចខ្ជិលខ្ញុំមិនព្រមឲ្យយកប្រាក់ទៅទេរឿងនេះម៉ែវាឯងកុំអារម្មណ៍អីខ្ញុំចេះចាត់ចែងហើយម៉ែវានៅតែផ្ទះឲ្យតែស្រួលទៅពុកវីខ្ញុំគិតតែមើលមីងសឿនបន្តិចសិនណានៅតែផ្ទះម្នាក់ឯងមិនដឹងថាបានអីហូបឬអត់ទេប្រពន្ធបងនេះសម្ដីអាក្រក់បន្តិចតែបេះដូងនៅតែល្អព្រោះតែចិត្តនេះណាឃើញមនុស្សលំបាកចេះតែអាណិតទៅបិទភ្នែកវាមិនកើតនឹងណាអញ្ចឹងហើយបានថាអូននៅតែល្អគ្មានអ្នកណាប្រៀបស្មើបានអូនដឹងទេចិត្តអូនល្អខ្លាំងណាស់នេះហើយជាមូលហេតុដែលបងនៅជាមួយអូនស្មោះស្ម័គ្រមិនទៅណាឡើយលោកប្តីនេះគិតចង់តាណាមែនទេបើខ្ញុំមិនល្អទេអូននេះគ្រាន់តែជាឧទាហរណ៍ទេកុំយកមកគិតនាំតែមានរឿងឆ្លោះគ្នាធ្វើអីពេលនេះអូនចង់ទៅណាក៏ទៅចុះបងគិតថាទៅចំការហើយណាចាអ្នកអើយកំពុងតែធ្វើអីនឹងអូយអ្នកដាទីអីមកអញ្ជើញអង្គុយលេងសិនមកអ្នកចាអរគុណហើយអ្នកថ្ងៃនេះបានអីធ្វើម្ហូបដែរអ្នកអើយនៅមិនទាន់ដឹងទេអ្នកអើយរងចាំគេសីគេត្រឡប់មកវិញក្រែងមានរបស់ធ្វើម្ហូបខ្លះពុទ្ធអើយអ្នកនេះគិតចង់រងចាំគេដល់ល្ងាចមែនទេនឹងនេះទើបតែបាយពេលថ្ងៃទេណាគិតចង់អត់ហូបបាយថ្ងៃឬយ៉ាងម៉េចមិនមែនបែបនឹងទេគឺថាខ្ញុំមកពីអត់ក៏ដាំបាយមែនទេចាអ្នកនេះអង្គខ្ញុំយកមកឲ្យអ្នកបន្តិចបន្តួចគ្រាន់ទុកដាំបាយហូបខ្ញុំដឹងថាអ្នកនឹងគ្មានអ្វីហូបទេព្រោះពុកវានៅមិនទាន់បានបើកប្រាក់ខែឲ្យក្មួយស្រីអូយមិននឹកស្មានថាអ្នកជាមនុស្សល្អយ៉ាងនេះសោះខ្ញុំអរគុណហើយណាមិនអីទេអ្នក
អ្នកទៅដាំបាយហូបចុះចាខ្ញុំទៅដាំបាយហូបសិនហើយក្រែងបានយកឲ្យគេសីហូបខ្លះព្រោះទៅធ្វើការព្រឹកមិញនេះអត់មានបានហូបបាយទេហើយថ្ងៃនេះក៏មិនដឹងថាបានអីហូបហើយអាណិតខ្លាំងណាស់បើសិនជាខ្ញុំមានជាងនេះណាម្លេះខ្ញុំនឹងជួយមិនឲ្យបាក់ទេអ្នកអញ្ចឹងខ្ញុំទៅសិនហើយណាចាអ្នកមីងជំរាបសួរចាក្មួយលើកដៃថ្វាយព្រះអេមិនក៏ថ្ងៃនេះមកវិញលឿនម្លេះក្មួយមិនស្រួលខ្លួនមែនទេចាអត់ទេមីងគឺខ្ញុំយកបាយមកឲ្យម៉ែដោះរួចខ្ញុំនឹងទៅវិញផ្ទះអស់អង្គម៉ែដោះអត់អីហូបតែខ្ញុំយកបាយនេះមកឲ្យហើយចុះក្មួយហូបខ្លួនឯងហើយនៅខ្ញុំអត់ឃ្លានទេមីងបាយនេះបងភក្ត្រាឲ្យតែខ្ញុំអត់ឃ្លានទៅបានជាយកមកឲ្យម៉ែដោះអូយក្មួយស្រីល្អណាស់ព្រះនឹងតាមថែរក្សាអញ្ចឹងមីងទៅសិនហើយណាហេតុអីមនុស្សល្អត្រូវមកជួបរឿងកំសត់បែបនេះសុកចិត្តអត់ឃ្លានខ្លួនឯងដើម្បីឲ្យមនុស្សដែលខ្លួនគោរពនិងស្រឡាញ់បានហូបឆ្អែតពិតជាគួរឲ្យអាណិតខ្លាំងណាស់ម៉ែដោះនេះបាយម៉ែដោះហូបទៅណាអូកែសីហូបទៅណាមីងមិនឃ្លានទេណែក្មួយឃើញទេមិញនេះណាអ្នកដាបានយកអង្គមកឲ្យយើងហើយមានត្រីងៀតថែមទៀតផងមីងគិតថាដាំបាយឆ្អិននឹងយកទៅឲ្យក្មួយអ្នកមីងដាពិតជាមានទឹកចិត្តល្អខ្លាំងណាស់ចិត្តនេះខ្ញុំនឹងមិនភ្លេចគុណគាត់ទេមែនហើយក្មួយគេធ្វើល្អចំពោះយើងខ្លាំងណាស់ជាពិសេសម្ចាស់ផ្ទះនេះដែលគេមានក្តីមេត្តាឲ្យយើងស្នាក់អាស្រ័យចាស់មីងខ្ញុំនឹងសងគុណពួកគេនៅថ្ងៃណាមួយមីងហូបបាយចុះខ្ញុំប្រញាប់ទៅធ្វើការវិញហើយមកហូបបាយជាមួយគ្នាមកណាមីងហូបមិនអស់ទេចាស់មីងឆ្ងាញ់ទេមីងឆ្ងាញ់ណាស់ក្មួយមីងទៅហូបបាន2ម៉ាត់ឆ្អែតហើយមីងឆ្អែតហើយក្មួយហូបចុះចាស់មីងថ្ងៃក្រោយទៅយើងលែងលំបាកទៀតហើយណាខ្ញុំសុំទោសដែលនាំមីងមកលំបាកជាមួយអត់ទេមីងអត់មានលំបាកអីទេមីងនៅទីនេះមានក្តីសុខណាស់ឲ្យតែមានកែសីនៅមីងត្រេកអរណាស់ទៅហើយមីងឆ្អែតហើយបាយនេះក្មួយហូបឲ្យអស់ទៅណានឹងមានកម្លាំងទៅធ្វើការណាក្មួយចាស់មីងបងតើបងធ្វើអីហ្នឹងអូនចាំបងហូបបាយណាមិនក៏មកដល់មិននិយាយមួយម៉ាត់ហើយក៏ចូលមកក្នុងបន្ទប់បែបនេះហូបទៅខ្ញុំមិនឃ្លានទេបងនេះបងយ៉ាងម៉េចហ្នឹងនិយាយគ្មានក្បាលគ្មានកតុយដូចមុនអញ្ចឹងបងមានរឿងអីមែនទេកុំស៊ូច្រើនពេកចេញទៅនេះបងដេញអូនណានេះបងរៀបចំកៅអៅទៅណាហ្នឹងកុំមកចេះវាជារឿងរបស់យើងបងនេះបងចង់ទៅណាអូនទៅជាមួយបងមិនបានទេខ្ញុំទៅតែ2នាក់នេះក្រឹមនាងនៅទីនេះចុះចាំខ្ញុំមកវិញចាំនិយាយគ្នាហេមិនក៏ផ្លែកខ្លាំងម្ល៉េះឬមួយគេចេញតាមទៅរកអ្នកកសីបងចេញទៅតាមរកអ្នកកសីមែនទេអេមិនគនាងដឹងពីរឿងនេះនិយាយមកនៅផ្លឹកអីអត់ទេបងទៅធ្វើជំនួយស្រុកឆ្ងាយគ្មានអីទេអូននៅទីនេះហើយមើលរៀបចំផ្ទះសម្បែងឲ្យបានល្អផងមិនយូរទេបងនឹងត្រឡប់មកវិញហើយអញ្ចឹងក៏បានតើលោកនឹងខៅនឹងតាមរកកែសីឃើញដែរទីបើរកឃើញតើកែសីនឹងព្រមត្រឡប់មកវិញដែរទីចុះភក្ត្រានឹងទៅជាយ៉ាងណាបើសិនជាកែសីត្រឡប់ទៅជាមួយលោកនឹងខៅវិញសូមកុំភ្លេចរងចាំតាមដានទស្សនាភាគបន្តសូមអរគុណឯងមានស្រីកមុំផ្ទះណាគ្រាន់យកមកធ្វើជាស្រីប្រើយើងបានទៀតដែរទេពួកលោកសុទ្ធតែជាប្រុសពេញកម្លាំងតែបែរជាមកធ្វើ
នឹងចាស់ជរាដូចនេះមិនចេះខ្មាស់គេខ្លះទេហ៎ហើយឯងជាណាគេមកចេះដឹងរឿងស្អីយើងដែរយើងមានងារជានាយមើលផងណាវើយបើមិនទីនោះកុំមកចេះលូកដៃក្នុងរឿងយើងអូឬមួយឯងស្រឡាញ់នាងស្រីនេះហ៎ មិនចេះមើលរូបរាងខ្លួនឯងទេក្រក់មើលយ៉ាងនេះតើមានស្រីណាគេស្រឡាញ់ទៅយើងនាយមើលសែនតែយើងចង់ធ្វើអីហើយយើងត្រូវតែធ្វើឲ្យបានគ្មាននរណាអាចបដិសេធនឹងយើងបាននោះឡើយចុះបើខ្ញុំនៅតែចង់លូកដៃជួយចង់ធ្វើអីខ្ញុំទៅដេកលេងក្នុងដីនោះអីអូភ្លេចទៅបែបគ្មានដីកប់ផងក៏មិនដឹងពួកឯងមើលសែនឯងប្រាប់ថាឯងជាមនុស្សចំណិតរបស់យើងតាំងពីយើងឡើងសោយរាជ្យនៅនគរនៅក្នុងនគរមួយកន្លែងដែលមានឈ្មោះថានគរក្សេមខ្សានមានព្រះរាជាព្រះនាមច័ន្ទមេត្តាមានព្រះមហេសីមួយរូបព្រះនាមកនិដ្ឋានិងមានបុត្រារួមគ្នាព្រះនាមចេត្ថាព្រះរាជានិងព្រះមហេសីមានព្រះសម្រស់ស្រស់ស្អាតជាខ្លាំងដោយពុំមានអ្វីប្រៀបផ្ទឹមបានដែលជាទីស្ងាយសរសើរពីប្រជារាស្ត្រពាសពេញនគរតែជាអកុសលព្រះរាជបុត្រារបស់ពួកទ្រង់បែរជាមានរូបសម្រស់មើលមិនបានព្រោះតែមានស្នាមជាំខ្មៅដ៏ធំមួយនៅចំពីមុខគេនេះរាជពេទ្យតើអាចព្យាបាលមុខបុត្ររបស់យើងបានដែរឬទេក្រាបទូលព្រះអង្គទូលបង្គំចាល់តម្រេះហើយប្រឹងរិះរកសពវិធីដែរតែនៅមិនអាចព្យាបាលព្រះរាជបុត្របានឡើយតាមទូលបង្គំយល់ឃើញទូលបង្គំថាស្នាមនេះជាស្នាមតាំងពីកំណើតមកមិនអាចមានអ្វីព្យាបាលចេញបាននោះឡើយរាជពេទ្យតើបុត្រយើងពិតជាមិនអាចព្យាបាលបានពិតមែនទេក្រាបទូលគឺមិនអាចនោះឡើយម្ចាស់បងតើយើងគួរធ្វើយ៉ាងណាទៅបានហើយទៅវិញចុះលោករាជពេទ្យទីហ៊ានជូនដំណើរសូមថ្វាយបង្គំលាបងក៏មិនដឹងធ្វើយ៉ាងណាដូចគ្នាអូនកនិដ្ឋាខ្លាចក្រែងតែត្រូវដកចិត្តត្រឹមនេះហើយប៉ុន្តែម្ចាស់បងអូនមិនអីទេព្រះបិតាព្រះមាតាបុត្រយល់ច្បាស់ធ្វើយ៉ាងណាបើវាជាកម្មរបស់បុត្រមានតែត្រូវធ្វើប្រតិទទួលយកវាឲ្យបានតែប៉ុណ្ណោះបុត្រត្រេកអរខ្លាំងណាស់ហើយដែលព្រះបិតាព្រះមាតាពុះពៀដើម្បីបុត្រដល់ថ្នាក់នេះអោបុត្របិតាបុត្រកុំតូចចិត្តអីឡើយមិនថាអ្នកណាមើលមកបុត្រជាមនុស្សចម្លែកខុសប្លែកពីមនុស្សម្នាដទៃតែបុត្រនៅតែជាបុត្របិតាជាបុត្រដែលបិតានិងមាតាស្រឡាញ់គ្មានថ្ងៃប្រែបិតាជឿថាគង់តែមានថ្ងៃណាមួយនឹងមានអ្នកដែលស្រឡាញ់បុត្រពីដួងចិត្តគេជាមិនខានមុខមាត់ត្រឹមតែជាសម្បកក្រៅកាយតែក្នុងចិត្តបុត្របិតាពិតជាស្រស់ស្អាតជាងអ្វីទាំងពួងត្រឹមត្រូវណាស់បុត្រអ្នកដតីរូបកាយអាចស្អាតបានពិតមែនតែចិត្តគំនិតគេមិនអាចប្រៀបស្មើនឹងបុត្របាននោះឡើយជប់បុត្រកុំគិតច្រើនពេកអីតើដឹងទេក្រាបទូលព្រះបិតាព្រះមាតាបុត្រនឹងមិនយករឿងរ៉ាវទាំងនោះមកគិតធ្វើឲ្យតូចប្រតិទៀតឡើយបានបុត្រគិតដូច្នេះបិតាក៏សប្បាយចិត្តហើយកុំទុកសោកអីណាបុត្រមេតាក្រាបទូលជួលបុត្រចងចាំទុកថាត្រូវប្រកាន់ខ្ជាប់នៅអំពើល្អទៅដល់ទីណាច្បាស់ជាមានអ្នកអាណិតស្រឡាញ់បុត្រជាក់ជាមិនខានលើលោកនេះតែងតែមានអ្នកដែលស្រឡាញ់និងស្អប់យើងមិនអាចផ្គាប់ចិត្តមនុស្សមួយផែនដីបាននោះឡើយចាំទុកណាបុត្រក្រាបទូលព្រះបិតាបុត្រនឹងចងចាំពាក្យបិតាទុំនេះអាក្បឿនក្រាបទូលព្រះអង្គយើងនឹងឲ្យបុត្រយើងចេញដំណើរទៅប្រើប្រាស់ជីវិតជាសាមញ្ញជននៅខាងក្រៅ
កំឡុងពេលនេះយើងផ្ញើឯងជួយមើលថែបុត្រយើងឲ្យបានល្អផងក្រាបទូលព្រះអង្គសូមទុកប្រទេសចោះទូលបង្គំនិងមើលថែព្រះរាជបុត្រឲ្យបានល្អជាទីបំផុតនិងការពារទ្រង់ដោយជីវិតតែម្ដងក្រាបទូលល្អណាស់ដូច្នេះបុត្រាយើងផ្ញើនៅលើឯងហើយជាថាចេញដំណើរលើកនេះមើលថែខ្លួនឲ្យបានល្អដឹងទីក្រាបទូលព្រះបិតាមេដាសង្ឃឹមថាបុត្រនឹងបានជួបអ្នកដែលគេស្រឡាញ់បុត្រស្មោះស្ម័គ្រចេញពីចិត្តពិតហើយបុត្រក៏ស្រឡាញ់នាងដូចគ្នាផងទៅចុះមិនថាបុត្រជ្រើសរើសយកអ្នកណាមិនថាស្ថានភាពជាអ្វីមេដានិងបិតាបុត្រគោរពលើការសម្រេចចិត្តរបស់បុត្រគ្រប់យ៉ាងសេចក្តីសុខបុត្រគឺជាសេចក្តីសុខរបស់មេដាបិតាដូច្នេះហើយចង់ធ្វើអ្វីបុត្រគិតពីចិត្តខ្លួនឯងជាគោលចុះណាមេដាបុត្រនិយាយត្រូវបិតាមិនត្រូវការអ្វីក្រៅពីឃើញបុត្រមានសេចក្តីសុខនោះឡើយពីពេលនេះទៅវាជាមេរៀនជីវិតដែលបុត្រត្រូវប្រឈមមុខហើយរឹងមាំហើយតស៊ូជាមួយវាផងណាបើដួលបុត្រកុំភ័យយើងអាចក្រោកឈរបានចាប់ផ្ដើមជាថ្មីជានិច្ចបិតាជឿថាបុត្រប្រកាសជាអាចពុះពៀឆ្លងផុតវាបានក្រាបទូលព្រះបិតាសូមទ្រង់ទុកប្រតិលើបុត្រចុះបុត្រមិនធ្វើឲ្យព្រះបិតាព្រះមេដាខកប្រតិនោះឡើយក្បឿនឯងនាំបុត្រយើងទៅចុះក្រាបទូលព្រះអង្គបងក្បឿនថាមិនក្រាបទូលបងចេញមកខាងក្រៅនេះហើយខ្ញុំថាចិត្តថាទៅចុះមិនបាច់មានព្រះនាមអ្វីនោះទេនោមតែធ្វើឲ្យអ្នកដទៃគេសង្ស័យបានក្រាបយល់ហើយចិត្តថានិយាយសាមញ្ញស័ព្ទនឹងខ្ញុំមកដឹងថាវាមិនទម្លាប់តែរៀននិយាយពីពេលនេះទៅគង់តែធ្លាប់ទេក្នុងវាំងខ្ញុំក៏ចាត់ទុកបងជាបងប្រុសខ្ញុំម្នាក់ដូចគ្នាព្រោះតែបងតែងការពារខ្ញុំរហូតមកខ្ញុំមិនដែលប្រកាន់វណ្ណៈយុស័កអ្វីនោះទេធ្វើខ្លួនតាមសប្បាយចុះបាញ់ចឹងខ្ញុំលែងក្រែងចិត្តហើយណាប្រាប់ហើយថាតាមសប្បាយចុះបើអ្នកណាសួរអីប្រាប់គេថាឯងជាបងប្រុសខ្ញុំទៅបានហើយអញ្ចឹងខ្ញុំហៅថាប្អូនចិត្តថាទៅចុះស្រួលហៅមួយយ៉ាងដែរបានហើយដើរទៅមុខរកផ្ទះស្នាក់សិនទៅណែពួកឯងមើលមនុស្សចម្លែកមុខចាញ់ទៅចម្លែករបស់គេមែនមនុស្សស្អីមុខមាត់ខុសគេខុសឯងបែបនេះអញថាណាជាសត្វចម្លែកច្បាស់ណាស់ត្រូវអត់ពួកយើងត្រឹមត្រូវហើយសត្វចម្លែកពិតមែនហ្នឹងណែអាហានឯងនៅក្មេងទេណាអ្នកណាគេបដៅឯងឲ្យនិយាយស្ដីមើលងាយអ្នកដទៃដូចនេះនិយាយប៉ុណ្ណឹងសោះហេតុអីចាំបាច់ទៅប្តឹងពុកខ្ញុំដែរបង្កើឯងមិនជឿបង្កើឯងមើលមុខគេនោះទៅអាក្រក់មើលសឹងអីទៅហើយបងមានថាអីណាគេគ្រាន់តែមានស្នាមចំខ្មៅតែប៉ុណ្ណោះគ្មានអ្វីដែលយើងត្រូវរើសអើងមើលងាយគេនោះឡើយអាហាណាថ្ងៃក្រោយណាឯងកុំនិយាយស្ដីបែបនេះទៀតឮទេហេតុអីបានខ្ញុំនិយាយមិនបានអញ្ចឹងព្រោះវាស្ដាប់មកធ្វើឲ្យឯងខ្លាចជាក្មេងមិនល្អគ្មានពុកម៉ែបដៅចំណែកជៀនវិញណាក៏ដូចគ្នាកុំនិយាយស្ដីបែបនេះទៀតដឹងហើយនៅបាទនេះជាមនុស្សដំបងគេហើយដែលការពារយើងបែបនេះថែមទាំងមិនមើលងាយយើងថែមទៀតផងតើនាងជាកូនស្រីអ្នកផ្ទះណាដែរទៅឪពុកម្ដាយនាងពិតជាព្រានបដៅនាងបានល្អណាស់សំទោសផងណាលោកជួនអីក្មេងៗនាំគ្នាលេងមិនដឹងអីទេសង្ឃឹមថាលោកមិនប្រកាន់ពួកគេទៅចុះណាខ្ញុំមិនប្រកាន់នោះទេអរគុណអ្នកនាងច្រើនណាស់ឈ្មោះកែងម៉ាន់ទេខ្ញុំលឺក្មេងៗហើយអ្នកនាងដូចនេះចាខ្ញុំឈ្មោះកែវខ្ញុំចិត្តថាហៅថាចិត្តថាធម្មតាក៏បានដែរអរគុណច្រើនណាស់ដែលបានជួយនិយាយជំនួសខ្ញុំចុះនាងមិនស្អប់ខ្ពើមដែលខ្ញុំមានមុខមាត់បែបនេះទេហ៎ចាមិនអីឡើយ
ចង់មុខមាត់បែបណាក៏សុទ្ធតែជាមនុស្សរស់លើផែនដីដូចតែគ្នានឹងប្រសិនបានលោកមុខមាត់ស្អាតបាតតែចិត្តគំនិតអប្រិយវិញបានคล้ายទៅជាមនុស្សផ្សេងទៀតជារឿងមួយតែតាមខ្ញុំមើលទៅលោកមិនជាគ្រោះថ្នាក់អ្វីនោះឡើយចុះនេះលោកមកពីស្រុកឆ្ងាយហ៎មិនក៏មិនដែលឃើញមុខលោកពីមុនមកសោះអញ្ចឹង បាទខ្ញុំធ្វើដំណើរមករកទីតាំងរស់ស៊ីជាមួយបងប្រុសខ្ញុំតែមិនទាន់រកឃើញនៅឡើយទេ ទីនេះពិបាកតិចហើយណាព្រោះថាមានអ្នកធំគេជន់ពន្លិចនិងគៀបថ្លៃតូបលក់ដូរពីប្រជារាស្ត្ររាល់តែថ្ងៃប្រាប់ថាវាជាថ្លៃពន្ធព្រោះព្រះរាជាជាអ្នកចេញរាជបញ្ជាមកពួកខ្ញុំនេះលក់ដូរបានតែបន្តិចបន្តួចបានប្រឹកខ្វះល្ងាចគ្រប់តែគ្នាទេ ចុះហេតុអីមិនរាយការណ៍ពីទុកលំបាកទៅដល់ព្រះអង្គទៅ ពួកគេមានយសស័ក្តិដល់ថ្នាក់នេះនោះដៃជើងមានគ្រប់កន្លែងចង់ធ្វើអ្វីពិបាកខ្លាំងណាស់មិនស្រួលទេស្រួលមិនស្រួលណារកតែជីវិតរស់ក៏គ្មានផងលោកនេះខ្ញុំនិយាយច្រើនពេកហើយពុកខ្ញុំចាំបាយនៅផ្ទះយូរដែរហើយមើលទៅខ្ញុំសុំខ្លួនទៅវិញហើយណាលោកលោកចេះថា បាទតាមសប្បាយចុះហេតុអីបានជាមានរឿងបែបនេះកើតឡើងព្រះបិតាទ្រង់ឲ្យមន្ត្រីមកប្រមូលពន្ធពីអ្នកស្រុកក្រោះខ្សត់បែបនេះហ៎មិនដែលមាននោះទេព្រះអង្គទូបង្គំដូចជាមិនដែលឮពីមុនមកឡើយយើងថារឿងនេះច្បាស់ជាមានអ្វីនៅពីក្រោយខ្នងជាមិនខានបងឆាប់ទៅប្រាប់រឿងនេះដល់ព្រះបិតាឲ្យបានជ្រាបទៅបាននៅទីនេះថែរក្សាខ្លួនផងពុកកូនមកវិញហើយចាំបាយកូនយូរទេ មកហើយមែនទេកូនកែវមួយរយៈនេះពុកក្អកមិនឈប់សោះឡើយកូនថាពុកទៅរកប៉ែនតិចទៅល្អទេកុំអីកូនពុកផឹកតែថ្នាំក៏វាគ្រាន់បើហើយទៅរកពេទ្យមានតែអស់លុយច្រើនណាស់កុំព្រួយពីពុកអីកូនមានតែពុកម្នាក់ប៉ុណ្ណោះកូនខ្លាចតែពុកមិនងាយកើតអីនោះទេណាហត់កូនណាស់ហើយមើលទៅត្រូវរកប្រាក់មកចិញ្ចឹមពុកដូចនេះកូនមិនហត់នោះទេកូនរីករាយមើលថែពុកតាមិនថាកូនហត់ប៉ុណ្ណាឲ្យតែមានពុកនៅក្បែរកូនក៏អស់ចិត្តហើយពុកត្រូវមើលខ្លួនឯងឲ្យបានល្អផងដឹងទេតែបើថ្ងៃណាមួយពុកកើតអ្វីឡើងមកពុកមិនប្រាថ្នាអ្វីនោះឡើយសូមត្រឹមតែឲ្យមានមនុស្សល្អជួយមើលថែកូនពុកទៅពុកអស់ចិត្តហើយខ្លួនពុកក្រមិនមានអ្វីដូចជាពុកម៉ែគេដទៃធ្វើឲ្យកូនពុកលំបាកតាំងពីក្មេងមកឈប់គិតដូច្នេះទៀតទៅពុកកូនរីករាយនឹងមើលថែពុកតាពុកនេះមានសំណាងណាស់ទោះមិនមានប្រាក់កាសដូចគេតែមានកូនស្រីដ៏កតញ្ញូម្នាក់នេះពុកដូចជាត្រូវរង្វាន់ធំខ្លាំងណាស់កែវនៅទីនេះទេចិត្តថាមកទីនេះបានចាំមិនទៅខ្ញុំមករកកន្លែងសម្រាករួចដើរកាត់ទីនេះទៅលោកអ៊ំគាត់ពុកខ្ញុំគាត់ឈឺរ៉ាំរ៉ៃយូរហើយតែមិនទាន់ជាពេលនេះជំងឺគាត់ដុនដាបទៅតែម្ដងហើយបងខំឲ្យគាត់ទៅរកពេទ្យតែគាត់ក៏មិនព្រមមានអីឲ្យខ្ញុំជួយដែរទេកែវកូនហើយនោះជាអ្នកណាគេគេគឺអ្នកចិត្តថាណាពុកខ្ញុំជួបគេនៅឯផ្សារ
ពុទ្ធោកូនមុខកូនទៅត្រូវនឹងស្អីនឹងគួរឲ្យអាណិតដល់ហើយទៅណាមកណាត្រូវគេមើលងាយមិនស្ទើរនោះទេកុំទៅខ្វល់ពីសម្ដីអ្នកដទៃអីណាកូនកូនធ្វើតែអំពើល្អទៅបានហើយវាមិនសាបរលាបនោះទេថ្ងៃណាមួយពួកគេគង់តែឃើញពីអំពើល្អកូនជាមិនខានបាទខ្ញុំនឹងចងចាំទុកនេះកែវយកប្រាក់នេះទៅទិញថ្នាំសង្កូវឲ្យពុកនាងចុះជាទឹកចិត្តពីខ្ញុំតែវាមិនអីទេជាសម្បត្តិក្រៅកាយពេលនេះមើលទៅជំងឺពុកនាងវាសំខាន់ជាងបើចង់សងខ្ញុំចាំពេលមានចាំសងក៏បានអញ្ចឹងខ្ញុំអរគុណច្រើនហើយលោកអើចិត្តឯងមានស្រីកមុំផ្ទះណាគ្រាន់យកមកយើងបានទៀតដែរទេហ៎ខ្ញុំដូចជាមានផ្ទះមួយដែរនឹងណាលោកនាយមើលផ្ទះអ្នកណាគេផ្ទះតាឃ្លោកនោះអីផ្ទះនោះមានកូនកមុំម្នាក់ឈ្មោះថានាងកែវឬគេល្បីថាស្អាតមិនណយដែរនឹងណាលោកនាយមើលអញ្ចឹងឯងឆាប់ទៅចាត់ការមកឲ្យយើងមកយើងធុញនឹងពួកនេះហើយត្រូវការបដូររសជាតិចេញម្ដងវើយបានលោកនាយមើលណែវើយតាឃ្លោកនៅផ្ទះដែរទេឆាប់ចេញភ្លាមមករកពុកខ្ញុំមានការអីដែរលោកនាយមើលឲ្យមកទាបប្រាក់ដែលពុកនាងជំពាក់គាត់នេះវាយូរឆ្នាំដែរហើយនៅមិនព្រមសងទៀតពុកខ្ញុំមិនអាចទៅខ្ចីប្រាក់អ្នកណាឡើយនិយាយបែបនេះចង់គិតមិនសងយើងមែនទេនេះហើយនាងកែវកូនតាឃ្លោកនោះមុខមាត់ស្អាតបាតដូចគេនិយាយមែនបើឪនាងគ្មានប្រាក់សងយើងទេនោះនាងត្រូវតែធ្វើជាខ្ញុំបម្រើយើងដោះបំណុលចេញខ្ញុំមិនទៅទេលោកមានសិទ្ធិអីមកប៉ះពាល់ខ្លួនខ្ញុំនោះយ៉ាយលេងខ្លួនទៀតបែបនេះហើយយើងចូលចិត្តពួកខ្ញុំមិនដែលទៅខ្ចីប្រាក់អ្នកណានោះឡើយមិននឹងអាចទៅជំពាក់គេបានទៅប៉ិតណាពួកខ្ញុំមិនដែលជំពាក់អ្នកណាទេមិនដែលស្អីនេះឯកសារមានច្បាស់លាស់ណាស់នៅចង់បកាយទៀតមិនដឹងទេបើ3ថ្ងៃនេះគ្មានប្រាក់សងទេនោះនាងឯងត្រូវតែទៅដោះបំណុលសងវិញឆាប់ឈប់ភ្លាមគិតចង់ធ្វើអីពួកលោកសិតតែជាប្រុសពេញកម្លាំងតែបែរជាមកធ្វើបាបស្ត្រីនឹងចាស់ជរាដូចនេះមិនចេះខ្មាស់គេខ្លះទេហើយឯងជានរណាគេមកចេះដឹងរឿងស្អីយើងដែរពួកនេះវាជំពាក់បំណុលយើងវាគ្មានប្រាក់មកសងត្រូវតែប្រគល់កូនស្រីវាធ្វើជាខ្ញុំបម្រើយើងនោះហើយអត់ទេខ្ញុំមិនអាចទៅខ្ចីប្រាក់របស់អ្នកណាឡើយខ្ញុំមិនអាចសំបីតែម្ដងខ្ញុំជឿនាងខ្ញុំជឿថានាងមិនមែនជាមនុស្សកុហកនោះឡើយមើលតែទង្វើពួកគេនេះក៏ដឹងថាមិនមែនជាមនុស្សល្អបាត់ទៅហើយនិយាយស្ដីបែបនេះចង់មានរឿងជាមួយយើងយ៉ាងម៉េចសង្ស័យជាពួកដែលទើបមកថ្មីបានជាមិនដឹងថាយើងជានរណាយើងមានងារជានាយមើលផងណាវើយបើមិនចង់ងាប់ទេនោះកុំមកចេះលូកដៃក្នុងរឿងយើងឬមួយឯងស្រឡាញ់នាងស្រីនេះមិនចេះមើលរូបរាងខ្លួនឯងទេអាក្រក់មើលយ៉ាងនេះតើមានស្រីណាគេស្រឡាញ់ទៅណែកុំមើលងាយចិត្តថាឲ្យសោះណាគេមកដូចពួកបាត់សង្គមដូចជាលោកនោះឡើយកុំចង់យកខ្លួនឯងទៅប្រៀបស្មើនឹងគេអីនាងកែវនាងឯងហ៊ានប្រៀបយើងជាមួយនឹងអាមុខខ្មៅនេះផងនៅមកថាយើងនេះអន់ជាងវាទៀតបែបឃើញយើងមិនធ្វើអីនាងឯងហើយមើលទៅបានជាសម្ដីប្រហើនដាក់យើងដល់ថ្នាក់នេះបានតើថ្ងៃនេះយើងសុំលេងធေါ်ក្តៅជាមួយពួកឯងទាំងអស់នេះទៅចុះយើងនាយមើលសែនតែយើងចង់ធ្វើអីហើយយើងត្រូវតែធ្វើឲ្យបានគ្មាននរណាអាចបដិសេធនឹងយើងបាននោះឡើយលោកសំអាងអីបានជាហ៊ានធ្វើខ្លួនក្អេងក្អាងដល់ថ្នាក់នេះយើងជាអ្នកចំណិតព្រះរាជាយើងគ្រាន់តែទូលត្រង់តែបន្តិចក៏បានទៅហើយអញ្ចឹងហើយដែលថាកាយជំពាក់បំណុលលោកតើមានអ្វីសំអាងដែរនេះអី
វាមកខ្ចីយើងថែមទាំងផ្ដិតមេដៃព្រមទទួលទៀតផងច្បាស់ហើយមែនទេថាជារបស់ពិតនោះតាមខ្ញុំដឹងការខ្ចីអ្វីបែបនេះមិនទាន់មានច្បាប់ណានៅឡើយទេអាមួយនេះវាដូចជាមិនធម្មតាទេវើយទុកឲ្យវាមកតមន់នឹងយើងបែបនេះទៀតដូចជាមិនល្អឡើយតែច្បាប់អ្នកនៅទីនេះឯងជាអ្នកដតីកុំមកចេះបើហ៊ានតែលូកដៃទៀតកុំថាយើងមិនបានរំលឹកចុះបើខ្ញុំនៅតែចង់លូកដៃជួយចង់ធ្វើអីខ្ញុំទៅដេកលេងក្នុងដីនោះអីអូភ្លេចទៅបែបគ្មានដីកប់ផងក៏មិនដឹងពួកឯងចាត់ការវាទៅបានលោកនេះមើលប៉ិនចេះដឹងខ្លាំងពេកអ្នកណាហ៊ានជាថាដល់ថ្នាក់នេះព្រះរាជាព្រះអង្គយាងមកទីនេះបានដូចម្ដេចទៅហេតុអ្វីទ្រង់មិនឲ្យទាហានរាយការណ៍មកទូលបង្គំជាមុនស្រួលទូលបង្គំរៀបចំស្វាគមន៍ឲ្យបានល្អបើយើងប្រាប់មុនយើងអាចមកឃើញទិដ្ឋភាពបែបនេះទេមើលសែនឯងប្រាប់ថាឯងជាមនុស្សចំណិតរបស់យើងតាំងពីយើងឡើងសោយរាជ្យនៅនគរនេះយើងមិនដែលមានមន្ត្រីអាក្រក់ដូចជាឯងនេះឡើយទាហានចាប់វាទៅជីវិតមួយពូជទៅកុំឲ្យមានសល់ឈាមចង្រៃរស់នៅលើនគរយើងទៀតអត់ទេព្រះអង្គទូលបង្គំធ្វើអ្វីខុសបានជាត្រូវប្រហារដូច្នេះទោះប៉ងធ្វើឃាតខ្សែលោហិតរាជវង្សនោះអីខ្សែរាជវង្សនេះឯងអាក្បឿនតើក្រែងឯងជាបងប្រុសអាចេដ្ឋានេះហេតុអីបានជាឬមួយត្រឹមត្រូវអ្នកដែលពួកឯងនាំគ្នាព្រួតធ្វើបាបមិញនេះគឺជាព្រះរាជបុត្រចេដ្ឋាព្រះបុត្រាតែមួយព្រះអង្គរបស់ព្រះរាជាដឹងបែបនេះហើយនៅមានចម្ងល់អីទៀតទេបុត្របិតាឈឺត្រង់ណាខ្លះបុត្រមិនកើតអីទេក្រាបទូលតែបុត្រមិននឹកស្មានថានគរយើងមានមន្ត្រីចោមម៉ាស៊ីនដូចជាគេនេះសោះបុត្រកុំព្រួយអីបិតាដឹងថាមានមនុស្សបែបនេះហើយបិតាមិនទុកគេនាំតែស្អុយឈ្មោះដល់មន្ត្រីល្អៗឲ្យទៀតនោះទេទាហានចាប់ពួកវាយកទៅដាក់ទោសទៅទទួលព្រះរាជបញ្ជាកែវកើតអីដែរទេខ្ញុំមិនអាចទេជាថាសំព្រះជាទានទោសផងព្រះរាជបុត្រនិយាយជាមួយខ្ញុំដូចដើមមកបានហើយមិនអាចនោះទេទ្រង់ជាមនុស្សខ្ពង់ខ្ពស់ខ្ញុំម្ចាស់ទៀបថោកមិនអាចវាយស្មើនឹងទ្រង់បានឡើយព្រះអង្គបើបុត្រយើងមិនប្រកាន់ហើយក៏និយាយធម្មតាជាមួយគេទៅតែខ្ញុំម្ចាស់ខ្ញុំនៅតែជានាយចិត្តថាដូចដើមមិនដែលផ្លាស់ប្ដូរឡើយវាត្រឹមតែជានាមរបស់ខ្ញុំប៉ុណ្ណោះនាងកុំគិតច្រើនអីទៅមើលលោកពុកឃ្លោកវិញទៅលោកពុកចាំមិនហើយពុកថាពុករស់មិនបានយូរទៀតនោះទេអត់ទេពុកត្រូវទៅនៅជាមួយកូនបើគ្មានពុកតើឲ្យកូនរស់នៅជាមួយអ្នកណាទៅពុកដឹងខ្លួនពុកច្បាស់ថាពុកនៅសល់ពេលមិនយូរទៀតទេពុកមិនស្ដាយទេយ៉ាងហោចណាស់អ្នកដែលពុកផ្ញើជីវិតកូនពុកឲ្យនៅជាមួយគេជាមនុស្សល្អអាចការពារមើលថែកូនស្រីពុកបានតែប៉ុណ្ណឹងពុកស្លាប់បាត់ភ្នែកចិត្តហើយអត់ទេពុកកូនមិនត្រូវការអ្វីនោះទេកូនចង់ឲ្យពុកនៅជាមួយកូនកូនមាសឪពុកគ្មាននរណានៅជាមួយយើងអស់មួយជីវិតនោះឡើយណាកូនត្រូវតែរៀនរស់នៅដោយខ្លួនឯងតើកូនដឹងទេចេតថាបាទពុកផ្ញើកូនស្រីពុកផងណាកូនសូមពុកកុំព្រួយខ្ញុំនឹងមើលថែកែវឲ្យបានល្អបំផុតមិនឲ្យពុកបារម្ភនោះទេ
ហើយយើងក៏សន្យាថាយើងនឹងស្រឡាញ់កូនស្រីឯងឲ្យដូចជាកូនយើងម្នាក់ដែរសម្ដីស្ដេចនិយាយហើយមិនដកពាក្យជាដាច់ខាត បានលឺព្រះអង្គមានព្រះបន្ទូលដូច្នេះទូបង្គំស្លាប់ទៅបាត់ភ្នែកចិត្តហើយជាតិនេះទូបង្គំមានបុណ្យណាស់ដែលបានជួបព្រះអង្គមុនខ្សែសង្ខារ ពកអត់ទេពកកំតែណាចោលកូនអីពកត្រឡប់មកវិញមកពកកំទុកកូនចោលណាពកណាមករកកូនវិញមកពក កាត់ចិត្តទៅណាកែវពុកគាត់ទៅបានសុខហើយតែបើចង់យំឲ្យអស់មកចុះហើយក្រោកឈរឡើងឲ្យរឹងមាំដឹងទេកុំភ្លេចថាកែវនៅមានខ្ញុំនិងគ្រួសារខ្ញុំចាំស្វាគមន៍កែវជានិច្ចកែវមិនមែននៅតែខ្លួនមួយទេពិតណាស់ឯងនៅមានយើងមានបុត្រចេថាមានអក្បឿននិងមានព្រះមហេសីកនិដ្ឋารងចាំនៅឯរាជវាំងបានហើយចាំយើងរៀបចំពិធីបុណ្យសពឪពុកឯងតាមប្រពៃណីឲ្យចប់សពគ្រប់ហើយចូលទៅក្នុងរាជវាំងជាមួយពួកយើង តែខ្ញុំម្ចាស់ ទីនោះរីករាយស្វាគមន៍ឯងជានិច្ច នាំគ្នាត្រឡប់មកវិញហើយមែនទេបុតមេដាអេហើយចុះមុខបុតទៅត្រូវនឹងស្អីនឹងបុតអ្នកណាគេធ្វើបាបបុតឆាប់ប្រាប់មេដាមកចាំមេដាទៅដាក់ទោសវាឲ្យណាបុត មិនអីទេព្រះមេដាបុត្រអស់អីហើយរបួសតូចតាចប៉ុណ្ណោះ ហើយចុះនាង គឺកែវដែលអាក្បឿននិយាយរឿងឲ្យពួកយើងស្ដាប់នោះអី នាងមែនទេដែលជាមនុស្សមិនមើលងាយមិនរើសអើងរូបកាយរបស់បុត្រាយើងនោះមុខមាត់កិរិយាមារយាទល្អរបស់គេមែនមិនចម្លែកទេដែលបុត្រយើងស្រឡាញ់កុំព្រួយអីណាចាត់ទុកថាទីនេះជាផ្ទះរបស់នាងយើងជាមេដាព្រះរាជាជាបិតារបស់ឯងម្នាក់ដែរទៅចុះមានបញ្ហាអីអាចប្រាប់មេដាបានគ្រប់យ៉ាងដឹងទេក្មេងកតញ្ញូដូចជាឯងនេះគួរតែទទួលបាននៅរឿងល្អអតីតកាលឈឺចាប់បំភ្លេចចោលទៅចុះណាមេដានិងបិតានឹងជាឋាននៅទីនេះបុត្រមិនលំបាកទៀតនោះទេព្រះមេជាក្តីករណាដល់ខ្ញុំម្ចាស់ខ្លាំងណាស់ព្រះមេម្ចាស់ បានហើយគ្រប់គ្នាហត់ណាស់ហើយនាំគ្នាទៅសម្រាកសិនចុះជាថានាំកែវទៅបន្ទប់សម្រាកទៅក្រាបទូលព្រះបិតាតោះកែវ ខ្ញុំម្ចាស់នៅទីនេះបានមែនទេ ហេតុអីថាមិនបានកែវជាមនុស្សដែលខ្ញុំស្រឡាញ់និងចង់រៀបការជាមួយអ្នកទីនេះត្រូវតែអាណិតស្រឡាញ់កែវហើយកុំគិតច្រើនអីណាដឹងត្រឹមថាខ្ញុំស្រឡាញ់និងមើលថែកែវឲ្យបានល្អបំផុតតាមដែលខ្ញុំសន្យាជាមួយនឹងពុកឃ្លោកទៅបានហើយខ្ញុំមិនសុំអ្វីពីកែវទេក្រៅពីការស្រឡាញ់ដែលកែវមានចំពោះខ្ញុំប៉ុណ្ណោះខ្ញុំស្រឡាញ់កែវខ្លាំងណាស់ ខ្ញុំក៏ស្រឡាញ់ជាថាខ្លាំងដូចគ្នាអរគុណណាស់ដែលចូលមកជួយខ្ញុំគ្រប់ពេលវេលាគ្រប់ពេលដែលខ្ញុំលំបាកនិងគ្រប់ពេលដែលខ្ញុំត្រូវការលោក ខ្ញុំក៏អរគុណដូចគ្នាដែលកែវស្រឡាញ់ខ្ញុំដែលជាខ្ញុំមិនរើសអើងមិនមើលងាយខ្ញុំ ព្រោះតែលោកជាមនុស្សល្អចេញពីក្នុងចិត្តនោះអីទៅបានជាខ្ញុំស្រឡាញ់ ក្រោយពីត្រឡប់វិលចូលក្នុងនគរវិញពួកគេទាំងពីរបានរៀបអភិសេកជាមួយគ្នានិងមានបុត្រាបុត្រីរស់នៅជួបជុំគ្នាយ៉ាងមានសេចក្តីសុខតរៀងមកចូលចងចាំថាចូលកុំវាយតម្លៃមើលងាយមនុស្សតែសម្បកក្រៅ